ដើម្បីជាស្ត្រីវ័យក្មេងម្នាក់ប្រើមីស៊ីលបាញ់ទម្លាក់យន្តហោះនៅឧទ្ធម្ភាគចក្របងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងស្ត្រីវ័យក្មេងម្នាក់របស់អ៊ុយក្រែនបានប្រើប្រាស់គ្រាប់មីស៊ីលរបស់ខ្លួនបាញ់ទម្លាក់យន្តហោះដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលករណីនេះបន្ទាប់ពីមានការឈ្លានពានអំពីសំណាក់រុស្ស៊ីចូលមកកាន់ទឹកដីរបស់អ៊ុយក្រែនយ៉ាងណាក៏ដោយចំពោះបញ្ហានៃរ
Nơi bế đã khơi miên cài chỉ liên biên ông bì xâm nạ thì hiên đồ gì. Đã chô mọc đòi pra. Phlâu ạ cá, cứ cài chi đòi cần tùm rồi. Đã chia bảo phên, cần tùm rồi tùm lẹ cổ bạch. Chô mọc càng tì tăng dô thiên nâng đồng bọn xem xe rồi bỏ ôi kèn. Bế bọn chú mùi nâng sừng kriêm ôi kèn nâng rô xì bán ô bà lai bế chất bì khai tổ hỏi. Đã rô xì mần toàn ai căn cáp tì cổng kêu bán ở lời. Rosie cứ ban đồng cao con top ban châu trâm tay mà phê km thật bản nọ. Giờ đây về khám mênh chôn chết ôi kèn mà nè. Ban bánh tầm lẹ dồn hót nâng ô thông phê kê chạ Rosie chùm nuôn bì cường. Đòi pra cổ rộp rô kết bánh bì lờ xmà. Giờ đây về mà phê bì chân nằm rụt ní. Ban pra mì xìl bảo chàng dồn hót bảo phết. Ai là đại bánh tầm lẹ dồn hót rộp bảo Rosie. Bần tốt bì niêng. Tớp tại trời ban mong riêng bì rộp bia pra ô bà con ní. កាលពីពីសប្តាហ៍មុនតែប៉ុណ្ណោះក្រោយពេលដែលមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការប្រើប្រាស់មីស៊ីលបាញ់ទម្លាក់ពីលើអាកាសមកដីដែលមានឈ្មោះថាអាយជីឡានេះហើយគឺបច្ចុប្បន្ននាងគឺត្រូវបានគេចាត់ទុកថាជាអ្នកស្ទាត់ជំនាញម្នាក់ហើយជាអ្នកបាញ់ត្រង់ម្នាក់នៅក្នុងប្រទេសអ៊ុយក្រែន នៅក្នុងចំណោមតបនារីទន្ទឹមនឹងគ្នានេះផងដែរអតសញ្ញាណរបស់នាងកំពុងតែត្រូវបានរក្សាទុកជាសម្ងាត់ចំពេលដែលមានការព្រួយបារម្ភដោយទីភ្នាក់ងាររុស្ស៊ីនិងព្យាយាមធ្វើបាបនាងគួរបញ្ជាក់ផងដែរថាអាយជីឡាគឺជាគ្រាប់រ៉ុកកែតឬក៏គ្រាប់មីស៊ីលផលិតដោយរុស្ស៊ីនិងមានទម្រង់ផ្សេងៗគ្នាតាំងតែពីទសវត្សឆ្នាំ1980ហើយកំជួយមីស៊ីលនេះ អាចបាញ់ទម្លាក់យន្តហោះបានតែមួយគ្រាប់តែប៉ុណ្ណោះនឹងធ្វើឲ្យយន្តហោះក៏ដូចជាឧទ្ធម្ភាគចាប់ផ្សេងៗធ្លាក់មកដីយ៉ាងងាយតែម្ដងអាវុធនេះគឺជាប្រភេទអាវុធដែលសហភាពសូវៀតធ្លាប់ប្រើប្រាស់ហើយត្រូវបានអ៊ុយក្រែនរក្សារហូតមកទល់នឹងពេលបច្ចុប្បន្នចំណែកនៅក្នុងល្បឿនវាវិញលឿនជាងសម្លេងពីដងនិងហោះទៅដល់កម្ពស់ 3.35 គីឡូម៉ែត្រនេះបើយោងទៅតាមការបញ្ជាក់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា